ថ្លៃហើយសូមមើលអោចើមខ្មាញ់អើអើយសូមមើលអោចើមខ្មាញ់អើអូណាចុងស៊ីហើយកណ្ដាល
អងអើយគ្មានតង់អើរូបអគ្មានតង់សំនឹងអើយកន្តុយក្បិនអើសំនឹងអើយកន្តុយក្បិនអើThank you.
ណាអមូគលហើយអីទីលីអោកំណត់លោកាអមរតលា
รีบจอมเอ่ยเจียชูเรอแต่งสาลัยรีบจอมเอ่ยเจียชูเรอแต่งสาลัยเอ่ยหาโจรเอ่ยเอ่ยรู้ใจตามใครเอ่ยก็มัดยืนหน้าแค่นั้นThank you.
ជូន
ជុំរៀបអស់លោកមេបាធំតូចចាក់តែតែជីដងតលលើទីជុំរៀបលោកមេបាដតទៀនមួយគូរបស់អ្នកមហាជុំរៀបលោកមេបាជូនបនទីប្រាសាទណាI'm not afraid to die.
្រាក់បងបងខោសេងណាកើតមានកើតប្រាក់បងបងខោសេងណាបានសុខសួស្តីហាហើយហាអើយអ្នកសាមីខ្លួនតន្ត្រីមានត្រង់ប្រាងហើយអើយរបងឋានទេវតាតន្ត្រីមានត្រង់ប្រាងហើយអើយរបងឋានទេវតាកាត់កោកេសាThank you.
ខ្ញុំជាទេវតាថ្ងៃនេះបានទទួលព្រះរាជបញ្ជាពីសកទេវរាជជាស្ដេចអស់ទេវតាដើម្បីនាំកន្ត្រៃមាសក្រាស់ប្រាក់យកទៅជូនលោកសេដ្ឋីភោគផល្លាមហាសម្បត្តិដែលលោកបានរៀបការកូនប្រុសស្រីថ្ងៃនេះបើអញ្ចឹងខ្ញុំត្រូវហៅទេវតាមួយអង្គទៀតទៅជាមួយក្រាន់ពិភាក្សាគ្នាតាមផ្លូវដាអងណាដែលជាគូកំបងអងយូយាមឆាប់រាទេពធីតាអងណាដែលជាគូកំបងអងយូយាមឆាប់រាយើងនាំកន្ត្រៃទៅជូនសេដ្ឋីមហាដែលលោករៀបការកូនស្រីប្រុសនាងទេពធីតាអូនាងទេពធីតាអេតើណាចេះនាងទេពធីតាអឺនាងទេពធីតាខ្ញុំមកដល់ហើយណាអង្គទេវតាខុសត្រូវយ៉ាងណាសូមសន្នាដងអើយខ្ញុំមកដល់ហើយណាអង្គទេវតាខុសត្រូវយ៉ាងណាសូមសន្នាដងប្រេចត្រង់ឡោះឡោះមិនដឹងប្រាប់ខ្ញុំមកចង់ឲ្យអស់សង្ឃាស័យយុគមិញជំនុំអស់ទេពនេះក៏មូលមីក៏ក៏ទាំងប្រុសស្រីយុគមិញជំនុំអស់ទេពនេះក៏មូលមីក៏ក៏ទាំងប្រុសស្រីបញ្ជាឲ្យយើងខំនាំយកកន្ត្រៃចុះទៅផែនដីព្រះអីកុំនៅយូរតោះទៅអីឡើយបើដឹងតាយើងទៅកន្លែងណាតោះនាងទេពធីតាយើងធ្វើដំណើរទៅអីព្រះពរបារមីនៃព្រះអន្តរីកាត់ខ្លួនប្រ
រស់ស្រីនឹងកើតមាសកើតប្រាក់ឡើងពន់យុស័ង្កពន់ធានមានហូរហីសពគូក្របីដំរីជ្រូកមាន់ទីក្របនេះខាងមហាក្របកបមីសាយទេវតាមកពីសួគ៌ីលៃបំរើបារមីនៃព្រះឥន្ទ្រាកាត់ពូនប្រុសស្រីនឹងកើតមាសកើតប្រាក់ឡើងពន់យុស័ង្កពន់ធានមានហូរហៀសពគូក្របីដំរីជ្រូកមាន់ទីក្របនេះហៅមហាក្របកបពីសាយI'm not afraid to die.
ញ្ញាYeah.